ជាតិនេះជាជំន िती មេត្រីសម្តេចវិជាហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានចេញសារាចរណែនាំពាក់ព័ន្ធទៅនឹងការកំណត់យកថ្ងៃនៃទីវិនយោបាយឆ្នះឆ្នះ29ធ្នូដាក់ចុះទៅក្នុងប្រទេសទិនប្រចាំឆ្នាំប៉ុន្តែมันមានការឈប់សម្រាកនោះទេហើយសារាចរណែនាំនេះគឺត្រូវបានចុះហត្ថលេខានៅថ្ងៃទី14ខែមករាឆ្នាំ2022 សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានចេញសារាចរណែនាំមួយស្ដីពីការកំណត់យកទិវានយោបាយឆ្នះឆ្នះថ្ងៃទី29ខែធ្នូបញ្ចុះទៅក្នុងប្រតិទិនប្រចាំថ្ងៃដោយមិនឈប់សម្រាប់សារាចរនេះត្រូវបានចុះហត្ថលេខាកាលពីថ្ងៃទី14ខែមករាឆ្នាំ2022តាមសារាចរណែនាំបានឲ្យដឹងថាអរិយពឯ23ឆ្នាំកន្លងមកប្រារព្ធវិនិច្ឆ័យកម្ពុជាបានកំណត់យកថ្ងៃទី29ខែធ្នូឆ្នាំ1998ជាការបញ្ចប់សង្គ្រាមស៊ីវិលទាំងស្រុង ដែលមិនមានការបង្ហូរឈាមនឹងទទួលបាននូវសន្តិភាពពេញលេញតាមរយៈនយោបាយឆ្នះឆ្នះជាគោលនយោបាយដ៏ធំមួយក្នុងការដឹកនាំប្រទេសកម្ពុជាបន្ទាប់ពីឆ្លងកាត់នៅដំណាក់កាលសង្គ្រាមដំណាក់កាលនៃរបបប្រល័យពុទ្ធសាសនាប៉ុលពតដំណាក់កាលសង្គ្រាមផងចរចាផងរហូតដល់ការលេចឡើងនៃវត្តមានរបស់នយោបាយឆ្នះឆ្នះដើម្បីដឹកគុណកតញ្ញូនិងចងចាំគុណប្រកបារដល់ថ្លៃថ្លានេះរដ្ឋរដ្ឋាភិបាលសូមធ្វើការណែនាំដូចតទៅមួយក្របក្រทรวงស្ថាប័នរដ្ឋនីតិខេត និងគិរិយាស្ថានសាធារណៈអឯកជនត្រូវកំណត់យកទិវានយោបាយឆ្នេះឆ្នេះថ្ងៃទី29ខែធ្នូទៅក្នុងប្រតិទិនប្រចាំឆ្នាំដែលមិនឈប់សម្រាកចាប់ពីឆ្នាំ2022តទៅពីគ្រប់ក្រសួងស្ថាប័នរដ្ឋាភិបាលខេត្តនិងគិរិយាស្ថានសាធារណៈអឯកជនត្រូវរៀបចំចងបដាពាក្យស្លោកដើម្បីអបអរសាទរទិវានយោបាយឆ្នេះឆ្នេះដែលមានខ្លឹមសារថាអគុណសន្តិភាពអគុណនយោបាយឆ្នេះឆ្នេះដឹងគុណស្ថាបនិកមគ្គទេសដ៏ឯកនិងប្រតិបត្តិកនយោបាយឆ្នេះឆ្នេះដែលនាំមកនៅសន្តិ เก็บនឹងការឯកភាពចិត្តពេញលេងកម្មវិធីនេះឧបធម្មដោយ Food Panda ដឹកជូនលឺពីអាហារ